អញថាទឹកលិចលោកបន់លិចនោះវាមិនថាញបោកបើសន្មត់នោះហើយបើយើងដឹងតែគិតហេតុផលយល់បើបោកតើបានលុយបើអត់បានលុយពីអាណាមួយផងយល់អត់មានអាណាមួយអស់លុយសារអញផងអញ្ចឹងមិនមែនបោកឲ្យខំស្នាប្រកាសជាឃើញអីមួយហ៎ហៅទៀតហ៎គិតទៀតហ៎ឃើញអីទៅនោះបើគាត់ឃើញចេះឃើញចុះមានមនុស្សសរសៃប្រសាទយល់ទេបើសរសៃប្រសាទអញស្ដាប់ធម៌សិនអញស្ដាប់គាត់និយាយនយោបាយអត់ទេនឹងអត់សរសៃប្រសាទទេហើយចុះគាត់និយាយធម៌ហើយអញគិតមិនយល់ផងហើយអញទៅថាគេល្មិចបើម៉ែអញសានិយាយហ្នឹងថ្ងៃកុំនិយាយមកអញស្រាប់វាសិនវានិយាយអីថ្ងៃមិនទាន់យល់ផងថ្ងៃបញ្ញាប់តតមាត់គេថ្ងៃឈប់សិនមើលអញស្រាប់សិនមើលគាត់និយាយចឹងមโนសច្ចរិតអញស្ដាប់សិនមើលវាចង់និយាយថាម៉េចហ្នឹងថ្ងៃកុំបាច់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 វាថាខ្ញុំចេះខ្ញុំចេះខ្ញុំមីខ្ញុំតបាច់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 ទៅទេថ្ងៃកុំនិយាយសិនមើលទុកអញស្ដាប់សិនមើលយល់មโนសច្ចរិតគាត់ស្ដាប់ហេតុផលនោះអាគេនិយាយនោះគិតមិនទាន់យល់ផងតែគេនិយាយនោះភូតឬអត់បាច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 ់ទៅយល់ម៉ែក៏សើចឲ្យហេថ្ងៃមិនទាន់ដឹងអីផងងីកុំញ៉ាំផ្សេងទុកអញស្ដាប់ទុកអញស្ដាប់សិនមโนសច្ចរិតអញវាមិនទាន់ដឹងថាខំវាស្នាបោឬអត់អញកំពុងគិតហើយកុំនិយាយកុំអាននិយាយសិនមើលអញគិតសិនបើបោកតើបានលុយអានឹងយើងដឹងបរមត្តសច្ចៈទេវិញ្ញាណដឹងបរមត្តសច្ចៈដឹងដោយគិតហេតុផលយល់ត្រេះរិះពិចារណាហើយវាសមតិសច្ចៈអាឡុងរបៀបយើងថាទឹកលិចលោកហើយមិនលិចនោះមកអញ្ចឹងបានថាពិបាកនិយាយគ្នាពេកអញ្ចឹងមានទៅតឡាការត្មងទៅបាត់មានដៃនេះឲ្យគេទៅតឡាការហ្មងទៅអញញ៉ៃពេកអញគិតមើលផោះតាងគ្មានហេតុផលគ្មានថាយកថាយកថាយកយើងបញ្យល់ហេតុផលមកទៀតបញ្យល់ហេតុផលទៀតមកទៀតនិយាយមិនកើតនិយាយបញ្យល់វាមិនកើតទៅតឡាការទៅដល់ឯងទៅតឡាការថាតឡាការស្អីមកពីយើងចេះចុះគេណាយើងថាគេបើគេប្តឹងវិញ1000នាក់10000នាក់ណាប្តឹងហើយប្តឹងទៅប្តឹងទៅអញមិនខ្វាត់ណាប្តឹងទៅប្តឹងអញទៅអញតាំងពីកើតមករហូតដល់ប៉ុណ្ណឹងរឿងអត់ផោះតាងនេះមួយរឿងអត់ហេតុផលនេះពីរអញមិនដែលនិយាយតែផៅពោះងាប់ហើយអញផៅពោះងាប់ចោតគេភ្លឹងភ្លឹបភ្លឹបអញ្ចឹងយីផៅពោះចោតគេចឹងយល់អានេះភ្លឹបឡើងបោកភ្លឹបឡើងបោកយីអញប្រហោងពោះណាកុំអាននិយាយចុងអញខ្លាចគេប្តឹងយល់ហើយវាថាវាត្រឹមត្រូវអើមិនត្រឹមត្រូវទៅជួបគ្នាតឡាការទៅអាឡំសភាពយីអានេះឈាមស្រែកស្បែកហៅមែននេះស៊ីបាយហើយស៊ីបាយនៅផ្ទះមិនសុកមែនតទៅតឡាការមែននេះតែប្រាប់ហើយមិញក្តៅខ្ជិលនិយាយមួយវាច្រើនតើទៅនោះវាបកស្រាយស្អីស្អីណាមិញអីយើងដាក់ខ្ជិលនិយាយច្រើនណានិយាយមួយហែងវាអត់កើតនិយាយវាមិនកើតបើវាដឹងសមតិហ្នឹងមិនមែនដឹងដល់គិតត្រេះរិះពិចារណាប៉ុណ្ណឹងសមតិវាថាយើងថាទឹកលិចលោកនោះហើយមិនលិចនោះមិនបោកបោកតើតបានលុយអានេះយើងបញ្យល់ឲ្យបញ្យល់ទៀតណាសំបានបើអាផ្សេងផ្សេងគឺថាវាថារួចហើយបើយើងបញ្យល់វាទៅទោះបីវាមិនដឹងដល់គិតហេតុផលយល់វាយកវិញ្ញាណពលទៅមកគិតវាគិតទៅឃើញប៉ុន្តែគ្រាន់វាអត់អារម្មណ៍យល់វានៅក្តៅយើងអញ្ចឹងប៉ុន្តែវាសងំហើយដល់អញ្ចឹងប៉ុណ្ណឹងបានហើយមិនបាច់ប្តឹងបាច់អីទេយល់ទេប៉ុន្តែអានេះប្រហើនណាតឡាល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 ភាកនេះភាកនោះអើភាកណាភាកទៅ